មិនជាទេមីត្រីមិនចាំយូក្រោយមាន account <coughs> Facebook មួយបានចូល comment ថានៅពីក្រោយរឿងរ៉ាវថ្នាំខូស៊ីរបស់ស្រីអូនមានការរីកគុណទាំងអស់នេះជាស្នាដៃរបស់ត្រីដាណាស្រាប់តែអ្នកស្រីត្រីដាណាតបវិញយ៉ាងចាស់ដៃថាចាថាតើអ្នកស្រីត្រីដាណាបានបង្ហោះសារបែបណានោះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នា មានគណនី Facebook មួយដែលមានឈ្មោះថាកូនថៃបាននិយាយអំពីអ្នកស្រីត្រីដាណាដោយបង្ខូចឈ្មោះអ្នកស្រីថាគឺជាអ្នកនៅពីក្រៅខ្នងនៃការធ្វើឲ្យផលិតផលខូស៊ីរបស់ស្រីអង្ងសម្រាប់ធម្មជាតិមានការរកម្មរគូផ្សព្វផ្សាយពេញសាពលរាភិមាណថាជាផលិតផលបរិសុទ្ធក្នុងនោះ account មានឈ្មោះថាកូនថៃបានសរសេរឲ្យដឹងថា នៅមិននៅអោយគេជេរលេងសាពរមាននេះអ្នកបំរើរបស់ត្រីដាណាទេហើយទាំងនេះជាស្នាដៃរបស់ត្រីដាណាហ្នឹងហើយលឺថាថ្ងៃនេះជួល20សាពរមានទៀតស្ែកជួល20ទៀតដើម្បីផ្សាយបំផាក់ក៏អោយមានអ្នកប្រើប្រាស់ខុសពីទៀតតែចាយដន់អីគេមានច្បាប់ត្រឹមត្រូវហើយលោកសាពរមានផ្សាយថាត្រូវ100មុខហ្នឹងប្រយ័ត្នព្រះធរណីសរូបណា គំប្រုះតែលុយហ៊ានបំពេញអ្នកដតីបន្តពីបានខើញអំពីខមិនដែលបំភ្លើសនេះភ្លាមស្រាប់តែអ្នកស្រីត្រីដាណាមិនຕົកយូឡើយតបទៅវិញភ្លាមថាអូពូកាយមែនខ្លាហានម្លេះមិនអីទេចាំខ្ញុំគំដរតាមផ្លូវច្បាប់វិញហើយគំមុខនិយាយថាគេជួបបណ្ដឹងណាលេងខូចគេមុនទេណប់ចិនប្រាប់ហើយថាគ្នាមិនចេះជេះទេ ហើយបើនិយាយរឿងព្រះធរណីស្រုပ်វិញសង្ស័យតែអ្នកបំពេញគេនឹងហើយដែលព្រះធរណីស្រုပ်នោះចំណាយខ្ញុំឈោលលើព្រះធរណីទេມັນទៅណាទេហើយខ្ញុំក៏ជឿលើបាបនឹងវណ្ដែអ្នកណាសាងអីទទួលផលនឹងចាំតុងតែអ្នកខំមិនចាំជួបគ្នានៅតុលាការអូខេចានេះគឺជាការឆ្លើយតបរបស់អ្នកស្រីត្រីដាណា បន្ទាប់ពី account Facebook មានឈ្មោះថាកូនថៃនយោបាយបំភ្លឺការប៉ុនតេកតុងជាមួយនឹងឋានអ្នកស្រីត្រីដាណាគឺជាអ្នកនៅពីក្រៅខ្នងជួលសារពរមៀនឲ្យផ្សាយបំបាក់មុខខូស៊ីដែលជាផលិតផលរបស់ស្រីអូនបើនេះអ្នកស្រីត្រីដាណាឆ្លោយតបហើយក៏ត្រីមប៉ឹងឲ្យដែរមិនមែនសុំតោះរួចខ្លួនតេជាមួយអ្នកស្រីត្រីដាណាហើយនេះក៏មិនមែនជារឿងលេងសើចដែរគឺ អមអូនកតញ្ញូរបស់លោកជំទាវត្រីដាណាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា